ភាសាខ្មែរសំណេរទំព័រ29ញ៉ាំហ្នឹងញ៉ាំហ្នឹងយើងរៀនទាក់ទងជាមួយនឹងភាសាខ្មែរម្ដងគឺទាក់ទងជាមួយនឹងសៀវភៅវឹកហាត់កិច្ចការផ្ទះថ្នាក់ទី3របស់យើងហើយចូលដល់អឺផ្នែកសំណេរនៅក្នុងទំព័រ29មើលម្នាក់សិនមកមួយគេឲ្យយើងធ្វើអីចូលបងអូនតែរបស់នឹងពាក្យខាងក្រោមនេះតែរបស់នឹងពាក្យគេកតញ្ញូហើយនឹងចិញ្ចឹមអញ្ចឹងយើងបានតែងហើយនេះចឹងកតញ្ញូកូនល្អត្រូវមានចិត្តកតញ្ញូដឹងគុណឪពុកម្ដាយនិងគ្រូបង្រៀន យើងមើលមើលតើមានពាក្យកតញ្ញូអត់នឹងធ្វើយើងមើលខាងលើសិនតើគេអត់ធ្វើអីនេះលេខ1គេអត់ធ្វើអីចូលអូនតែល្បះនឹងពាក្យខាងក្រោមចឹងតែល្បះនឹងពាក្យកតញ្ញូមួយល្បះហើយនឹងចិញ្ចឹមឲ្យបានមួយល្បះឥឡូវយើងមើលពាក្យកតញ្ញូយើងបានតែងហើយហើយតើក្នុងល្បះហ្នឹងមានសញ្ញាខាងអត់មានល្បះត្រូវមានសញ្ញាខាងឬក៏សញ្ញាសួរហើយក្នុងល្បះហ្នឹងត្រូវមានពាក្យកតញ្ញូតើមានអត់ទេមានចឹងយើងតែងហើយហើយកូនល្អត្រូវមានចិត្តកតញ្ញូគឺត្រូវមានពាក្យកតញ្ញូនៅក្នុងល្បះហ្នឹងដល់កូនឪពុកម្ដាយនិងគ្រូបងបងរៀនពាក្យមួយទៀតគេឲ្យយើងបង្កើតល្បះដល់ពាក្យគេចិញ្ចឹមចឹងយើងមើលមើលតែល្បះហ្នឹងយើងបង្កើតហើយតើមានពាក្យចិញ្ចឹមអត់មានជាយើងគ្រូពីក្រោមបន្តិចនេះគ្រាន់តែគ្រូបញ្ជាក់ឯណាហើយមានសញ្ញាខណ្ឌអីត្រឹមត្រូវហើយមានន័យស្រាប់បានចឹងយើងអានម្ដងទៀតយើងអានសិនឪពុកម្ដាយបានចិញ្ចឹមកូនដោយក្តីស្រឡាញ់និងការខិតខំប្រឹងប្រែងតែមានន័យស្រាប់បានណាហ្នឹងហ្នឹងហើយចុះឪពុកម្ដាយគាត់បានចិញ្ចឹមចិញ្ចឹមអាគេចិញ្ចឹមយើងហ្នឹងដោយក្តីស្រឡាញ់និងការខិតខំប្រឹងប្រែងរលួយឲ្យយើងចាយណាចូលដល់ចំណុចលេខ2ឲ្យធ្វើអីចូលបងសរសេរកថាខណ្ឌខ្លីមួយពីអ្នកមានគុណដោយអនុវត្តតាមលំនាំសំណួរខាងក្រោមនេះសំណួរមានប៉ុន្មាននេះ1 2 3ហើយណាសំណួរទី1នេះសំណួរទី1នេះគេឲ្យយើងធ្វើគេតើអ្នកមានគុណរបស់ប្អូនមាននរណាខ្លះចាំយើងសរសេរមកតើសប្តាហ៍ថ្ងៃពួកគាត់ម្នាក់ម្នាក់ធ្វើការងារឬប្រកបមុខរបរអ្វីខ្លះតើប្អូនគោរពស្រឡាញ់គាត់ដែរឬទេព្រោះអ្វីចា៎គាត់ឲ្យខ្ញុំម្ដងទៀតគេឲ្យយើងនឹងសរសេរកថាខណ្ឌនេះចម្លើយរបស់យើងប្រាប់ឲ្យតាមរបៀបនៃការសរសេរកថាខណ្ឌគឺយើងសរសេរមិននេះចឹងចម្លើយរបស់យើងនេះរបៀបនៃការសរសេរកថាខណ្ឌគឺយើងត្រូវចូលតាមបន្ទាត់ចូលបន្ទាត់មកលើ2កន្លាឬក៏3កន្លាចឹងយើងសរសេរមកហើយមានខណ្ឌយើងខណ្ឌហើយយើងសរសេរតចឹងមកចឹងកថាខណ្ឌយ៉ាងហោចណាស់ក៏មាន3 3ខណ្ឌ3ល្បះឬក៏4ល្បះអីដែរឥឡូវយើងមើលមើលតើរបស់គេនេះមានប៉ុន្មានល្បះអូន1ទៀតប៉ុណ្ណាទៀត2មួយទៀត3 4នេះគេសរសេរយោងទៅតាមសំណួរនេះសំណួរទី1សំណួរទី1គេថាម៉េចតើអ្នកមានគុណរបស់អូនមាននរណាខ្លះចឹងចម្លើយរបស់យើងសរសេរទៅជាកថាខណ្ឌបញ្ជាក់កថាខណ្ឌគឺយើងសរសេរមួយខណ្ឌមួយខណ្ឌតគ្នាហើយចូលបន្ទាត់លើពីកន្លងមកចឹងតែគាត់អានអ្នកមានគុណរបស់ខ្ញុំមានឪពុកម្ដាយនិងគ្រូបង្រៀនចឹងអ្នកមានគុណរបស់យើងគឺឪពុកម្ដាយយើងជាអ្នកបង្កើតចិញ្ចឹមបីបាច់ផ្ដល់លុយកាក់ឲ្យគ្រូបង្រៀនគឺជាអ្នកបណ្ដុះបណ្ដាលបង្រៀនចំណេះដឹងផ្សេងផ្សេងដល់យើងឲ្យយើងមានចំណេះចំណេះដល់ហ្នឹងហើយហ្នឹងយើងចោលសំណួរទី1ហ្នឹងយើងចូលសំណួរបន្ទាប់របស់គេសំណួររបស់គេក៏គេសរសេរតគ្នាដែរគឺដើម្បីឲ្យយើងហ្នឹងពេលដែលយើងសរសេរកថាខណ្ឌគឺយើងសរសេរតគ្នាចឹងដែរចឹងយើងមើលសំណួរបន្ទាប់តើសប្តាហ៍ថ្ងៃពួកគាត់ម្នាក់ម្នាក់ធ្វើការងារឬប្រកបមុខរបរអ្វីខ្លះចឹងនេះរបស់យើងខ្លះហើយសប្តាហ៍ថ្ងៃឪពុកម្ដាយរបស់ខ្ញុំធ្វើការងារជាកសិករចំណែកឯម្ដាយរបស់ខ្ញុំធ្វើការងារលក់ដូរនៅផ្សារហើយគ្រូបង្រៀនជាអ្នកបង្រៀនចំណេះដឹងឲ្យខ្ញុំរៀនសូត្រអានេះចាំនៅសំណួរបន្ទាប់នេះចឹងអសប្តាហ៍ថ្ងៃឪពុកម្ដាយយើងនេះក៏សេទៅតាមអានេះគឺជាគំរូរបស់យើងយើងអាចដាក់ថាឪពុកម្ដាយខ្ញុំធ្វើអីគេរងថ្ងៃម្ដាយធ្វើអីគេធ្វើស្រែអត់អត់ធ្វើទេខ្ញុំអត់ធ្វើស្រែធ្វើស្រែគឺបានថាជាកសិកសិករហ្នឹងហើយចំណែកឯម្ដាយម្ដាយធ្វើអីគេម្ដាយយើងធ្វើគេបើលក់ដូរលក់ដូរបើរោងចក្រយើងថារោងចក្រអីចឹងណាបើពុកយើងគាត់ធ្វើគេជាងសំណង់យើងថាជាងសំណង់មកហើយមួយទៀតគឺគ្រូបង្រៀនជាអ្នកបង្រៀនយើងគឺអ្នកគ្រូហ្នឹងគឺជាអ្នកបង្រៀនយើងឲ្យមានចំណេះដឹងមានចំណេះនេះមានចំណេះដឹងឲ្យខ្ញុំបានរៀនរៀនសូត្រហ្នឹងហើយតោះយើងមើលសំណួរបន្ទាប់គេថាម៉េចនេះតើអង្គគោរពស្រឡាញ់គាត់ដែរឬទេហើយអ្វីចង់និយាយថាតើយើងនឹងគោរពស្រឡាញ់ឪពុកម្ដាយយើងហើយនឹងលោកគ្រូអ្នកគ្រូដែរឬទេហើយអ្វីចឹងចម្លើយរបស់យើងគឺពេលដែលសំណួរនេះហើយគឺយើងខានខានហើយយើងសរសេរចម្លើយបន្ទាប់នេះសំណួរបន្ទាប់ចុងក្រោយនេះខ្ញុំគោរពនិងស្រឡាញ់ពួកគាត់ខ្លាំងណាស់ព្រោះគាត់បានខិតខំប្រឹងប្រែងចិញ្ចឹមបណ្ដុះបណ្ដាលនិងផ្ដល់អនាគតល្អដល់ខ្ញុំពួកគាត់ជាអ្នកមានគុណដ៏ធំដែលខ្ញុំមិនអាចលិចបានចឹងបានន័យថាអឺយើងទាំងអស់គ្នាគឺគោរពសាលាឪពុកម្ដាយហើយនិងលោកគ្រូអ្នកគ្រូខ្លាំងណាស់ដោយសារតែឪពុកម្ដាយយើងមិនបានចិញ្ចឹមបីបាច់យើងផ្ដល់ទំនុកបំរុងអីគេទៀតលុយកាក់សម្លៀកបំពាក់កន្លែងរស់នៅថ្នាក់ថ្នមចឹងហ៎ ហើយលោកគ្រូអ្នកគ្រូគឺជាអ្នកផ្ដល់ចំណេះដល់យើងឲ្យយើងចេះតាំងពីថ្នាក់ទីម៉ានមកទី1ទី2ទី3ទី4ទី5ទី6ទី7ទី8ទី9ទី10 11 12អីចឹងតទីទៅគឺយើងជួបគ្រូច្រើនអញ្ចឹងគាត់មករៀនយើងគឺដើម្បីឲ្យយើងនឹងមានចំណេះចំណេះដឹងហើយយើងទៅអនុវត្តកើតដោយមានអីគេសិលធម៌ហើយយើងអានជាមួយនឹងគ្រូទាំងអស់គ្នាមកភាសាខ្មែរ